โอเคអញ្ចឹងតប់នៅក្នុងដែរហ្វមែនថ្ងៃនេះគឺជាតប់របស់ Idol ណា Cristiano Ronaldo ហើយគឺជាតប់យ៉ា Ronaldo គាត់មានតប់ច្រើនគាត់ណាតប់នេះបើនិយាយពេលបច្ចុប្បន្នណាហ្វមែនគឺថា Origin នេះគឺជាតប់មួយដែរហ្វមែនជិតខ្លាំងណាពីព្រោះវាគឺក្អប់ឈ្ងុយស្រស់ស្រាយហើយចេញមកលក្ខណៈថាឈ្ងុយជាតិជក់ច្មោះហលនិយាយទៅប្របាបញ្យលគាត់ថាក្អប់ឈ្ងុយហ្មងណាក្អប់ឈ្ងុយអារបៀបលក្ខណៈហើយអាហ្វមែនគឺថាមនុស្សប្រុសច្រើនណាច្រើនភាគរយនឹងចូលចិត្តក្លិននេះដោយអាហ្វមែនពួកវាគេធ្វើមកគឺតម្រូវត្រូវច្មោះយើងជាមនុស្សប្រុសមករបៀបក្អប់ឈ្ងុយស្រស់ស្រាយហត់ជក់ច្មោះហលហលយល់ថាហៀងហៀងខូចហៀងហុកជាតិបៃតងហៀងមែនហុកជាតិបៃតងចាហៀងខូចហៀងបៃតងបៃតងមើលតែដបទៅហើយហៀងខៃណា lavender clary sage geranium ហៀងឈើនិយាយទៅហើយសំខាន់ខ្លះនេះធ្វើឡើងដូចនិយាយខ្ញុំនិយាយហ្នឹងគឺនឹករលឹកដល់ដើមកំណើតនៃទីកន្លែងដែលរ៉ូណាល់ដូគាត់កើតរស់នៅអញ្ចឹងណាតែអញ្ចឹងគឺមានអត្តន័យមែនតើហើយរូបរាងដបគឺគេធ្វើលេខ7តំណាងលេខគាត់ហ្នឹងហើយនេះឈ្មោះគាត់ដបរាងបៃតងក្លិនរាងបៃតងក្អូបឈ្ងុយណាក្លិនហើយអញ្ចឹងអ្នកដែលចូលចិត្តក្លិនដូចនិយាយហ្នឹងគឺ African American Man ណាហើយល្អមែនតើប្រៀបប្រចាំថ្ងៃយើងប្រហែលបានគ្រប់ពេលឡោះមានខ្វល់ទេទាញបាញ់ទាញបាញ់ណារឿងដូចស្តៀងលក្ខណៈថាហលដូច Legend Spirit អីចឹងគាត់ថា Legend Spirit លក្ខណៈរឿង kind of តកតករឿង Out of the Shower របស់នេះលក្ខណៈរឿងចង់តែតកអប់វិញសំជាតកអប់ហ្មងវាដូចអានោះ Out of the Shower អីចឹងណាអូខេអញ្ចឹងតម្លៃ45 100ml អ្នកមានលុយ45ហៅតកអប់ល្អអាហ្វមែន recommend ណា Cristiano Ronaldo ហាប់ចាំពេកដូចរឿងចង់ប្លាក់អញ្ចឹងយើងជូតឲ្យវាdam មកដាក់ហុកដាក់ហុករ៉ូណាល់ដូឲ្យមើលមួយ